លើកឲ្យបៃហូដល់ទៀតសេវាមកអឺអត់ទេសេវាអត់ស្រមោលគឺតែសំឡេងតែមិនឃើញស្រមោលម៉ាប់ឆ្វេងជីឡុងឧត្តមប៉ះជាមួយខាងនេះកូននាកស្លាប់ហងធីមេងហួងមេងឡាយនិងណារិទ្ធ3នេះបើប្រកួតក្រៅផ្លូវការក៏បានដែរប៉ះសេមរៀបដាច់ដូចគ្នាក៏ម៉ាអែមដែរអាពិបាកជួបជាមួយនឹងខ្លាចាស់ម៉ាប់ឆ្វេងទៅឲ្យសេវាអត់ស្រមោលមកហើយចោះមុខតែមកចូលថ្នាក់មេងហួងលើកឲ្យមេងឡាយអើយអើយដាក់វិញមេងឡាយចូលថ្នាក់នេះអីចូលមកជួយអត់បានទេអាថ្ងៃនេះមកប៉ះក្លាចាស់បងនេះមកមុំរីមកដែរបាទលើកឲ្យមេងហួងចូលថ្នាក់មកឆ្វេងលើកឲ្យជីឡងអូមែនទេមកចៅជីឡងដូដាក់ទីណាបាទឲ្យមកជួយចាប់សេវាវិញបងប្អូនចោះជួយសៀមួយរមិតចោះជួយសៀមួយសេវាពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងវាយចំទីណាមួយហើយចូលថ្នាក់ណរិទ្ធដាក់ឲ្យមេងឡាយជាប់រាំងជីឡងណែនអូយចៅជីឡុងបាទជីឡុងនេះក៏លោតបានខ្ពស់បងប្អូនណាបាល់ម៉ូវេបែបនេះពិបាកនឹងធ្វើគេហៅថាម៉ាត់ទៅហើយបាទលើទស្សនាបន្តទៀតសេវា២បងម៉ាប់ឆ្វេងម៉ាប់ឆ្វេងចូលថ្នាក់ណរិទ្ធអីហ៎លើឲ្យមេឡៃអូយវាងភ្លឹបបាទដាក់កញ្ឆេងទៅម្ដងបាំងភ្លឹបដាក់កញ្ឆេងឥឡូវនេះដូមេងឡាយចេញដាក់មេងហួងចូលវិញបាទបាក់ដាក់តកោមេងអស់ហើយបាទអាបន្ទុក721សេវាមកបន្តទៀតបើចេញពីម៉ាប់ឆ្វេងម៉ាប់ឆ្វេងចូលថ្នាក់ណរិទ្ធលើកឲ្យមេងហួងបាក់កាយជាប់បាំងឥឡូវនេះមេងហួងបាទអរគុណបងរឿនបាទ71បង71អូយបាទជាប់បាំង2គ្រាប់ស៊ីសេវា4គ្រាប់បាទវាយចេញមកគ្រាប់ទៀត7គ្រាប់ល្មមផ្ទះនេះគឺតារាងបាល់ផ្ទះ DDR Sport បាទនៅខាងខេត្តតាកែវបាទសេវាទីមួយយូរបាទឥឡូវនេះសេវាណាអូយបាទតាក់សំឡាញ់ចង់ដាច់បងប្អូនហើយបាទមិនមែនទេខែក្រោយនេះហើយសេវាពីបាប់ជួយចូលថ្នាក់ដល់អីយ៉ាចង់កើដកឲ្យមេហួងមេហួងអូយមីមីចំក្បាលអូយបាទមេហួងមេហួងមិញលោតទៅឃើញក្បាលនេះហ៎ឃើញនេះអត់ឃើញជីឡងអត់មែនហ៎ប៉ាំងខ្លោយបាទជីឡងអេះក្បាលហ៎បាទស្រៀវក្បាលជំនួសជីឡងហ្នឹងណាទៅហើយអូយបាទប៉ាត់ពីលេបាត់ហើយទៅប៉ាត់ពីលេហើយមួយបងប្អូនដល់ជួយសៀមមួយសេវាពីម៉ាប់ឆ្វេងមកចូលថ្នាក់បណ្ឌិតលើកឲ្យមេងហួងអាឡេនីបាល់ដូរឺមិតបាល់ដូលើនេះសេវាចេញពីកូននាកស្លាប់ហងធីមេងហួងវ៉ាវស
េវ៉ានេះមិនធម្មតាទេបងមេងហួរ2ទល់នឹង7បងប្អូនណា27ថ្មពីមេងហួរចាំទៀតហើយបាទចាំទៀតហើយបាទអូចាំជួបគ្នាឲ្យដល់បាទចាំជួបគ្នាក៏ប៉ាត់ដែរ5 9មួយថ្ងៃឈ្នះបើប្រហែលចង់ hat-trick ហ៎អាទៅហើយចូលឆ្នក់បាទឧត្តមលើកឲ្យម៉ាប់ជួយជាប់បាក់ដែរដល់វគ្គខាងនេះចាប់ផ្ដើមដាក់បន្ទុកម្ដងហើយអីយ៉ាសុំសម្រាប់បច្ចេកទេសបន្តិចសិនពីខាងបាទក្រុមហើយថ្ងៃនេះក៏មានលោកគ្រូបាទលោកគ្រូពន្លឺក៏មកបាទតែនេះឡើយចេះស្អីហ្នឹងមកប្រាប់គេទេលោកគ្រូសេវាពីបេះហូអូយតាក់សំឡាញ់បងប្អូនសេវាបេងមុខនេះដល់បាទលេងសេវាចេញពីបងម៉ាប់ឆ្វេងម៉ាប់ឆ្វេងចូលថ្នាក់នរិទ្ធណាលើកឲ្យមេងហូចេញក្រៅទេមេងហូ8ធ្វើការដូលេងហើយនៅ8ធ្វើការដូឥឡូវទស្សនាបន្តទេសេវាពីបងម៉ាប់ឆ្វេងទៅហើយចូលថ្នាក់នរិទ្ធបុកតនរិទ្ធសុតលើកឲ្យមេងហូចូលទៅដល់ដល់បាត់ទៅទេអូយបាទឧត្តម8 4អស់លើកសេវាមកឲ្យចូលថ្នាក់លើកឲ្យម៉ាប់ជួយបាំងអត់ដល់ទេបាំងអត់ដល់ទេ3ស្មារនេះមិនល្មមហូបហើយសบายស្រួលស្រួលស្រាប់ស្រួលបាទឥឡូវទស្សនាបន្តទៀតសេវា2បងម៉ាប់ឆ្វេងទៅហើយចូលថ្នាក់បណ្ឌិតបាទលើកឲ្យមេងហូវ៉ាវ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 ទស្សនាបន្តទៀតសេវាមកចូលថ្នាក់បាជីឡុងលើកឲ្យម៉ាប់ឆ្វេងចោះស្អាតណាស់ហរវិតចោះស្អាតណាស់មួយផងសេវាពីម៉ាប់ឆ្វេងអីចោះមុខណរិតណរិតយកបានអត់បញ្ហាលើកឲ្យមេងហូអេបាទចេះបោះចេះអីខ្លះចឹងមកខ្ញុំចេះតែវាយចង់តែបាញ់ឲ្យដាច់មេងហូយយយយយយគេចបាទបងប្អូនឃើញមេហូងលេងកំភៃអាស្មារាដូចជាខាងនេះតាខាងពុយតកៅតាបងប្អូនចូលថ្នាក់បរិទ្ធលើកឲ្យមេហូងលើវីដេអូមួយផងបងប្អូនតាសូមរីអេកវីដេអូមួយផងផ្សាយផ្ទាល់ចេញពីតារាង DR Sport នៅខាងខេត្តតកៅមេងហួងចូលថ្នាក់អីយ៉ាបាទទៅបាត់ប៉ាត់ភីឡេទេបាទប៉ាត់ភីឡេទេលេងតំណាងឲ្យម៉ាប់ឆ្វេងក្រុមកូននៀកស្លាប់ផងក្រុមហេងតែឥឡូវនេះសេវាបោះឲ្យមេងហួងបាទចូលថ្នាក់ឧត្តមបាទលើកឲ្យម៉ាប់ឆ្វេងចោះស្អាតណាស់បាទម៉ាប់ឆ្វេងមិនងាយទេរបស់មិនងាយទេម៉ាប់ឆ្វេងបាទតាមសំណើបងអាយ៉ាបាទសេវាម៉ាប់ឆ្វេងមួយបាត់ទៅហើយ9ទល់នឹង4អត់9សេវាពីម៉ាប់ឆ្វេងចូលថ្នាក់អាយ៉ាបាទលើកឲ្យមេងហូងសេវាពីមេងហូងចូលថ្នាក់បើដំឲ្យយកចាប់ប៉ៅអាយ៉ាបាទដកកែម៉ាប់ឆ្វេងទៀះមកអបចូលយកបានពីរត់ហក់ផ្លោកមួយឆ្លងយកបានពីម៉ាប់ឆ្វេងវិញលើកឲ្យម៉ាប់ឆ្វេង
បងម៉ាក់ឆ្វេងទៅសុំលោកទោះលោកគ្រូមួយសិនទៅវាយនេះបែកបាំងចំលោកគ្រូទៅហើយសេវាទៅឲ្យចូលថ្នាក់បាទមេហួងលើកឲ្យមេហួងយាយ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 មេហួងមេហួងដាក់បងអាប្រយ័ត្នបងប្រយ័ត្នបាទឥឡូវនេះទៅប្រិមិត្តទស្សនានៃការប្រកួតទាំងអស់គ្នាសេវាអាយ៉ាស់កដុំឆែបចេញក្រៅទេពេលស៊ីបាត់ដល់ហើយប្រិមិត្តអាយយសីសេវាបានហើយ10ជើងបាទគូដំបូងនេះគឺធំអស់គូហើយមេងហួងមេងឡាយណារិទ្ធម៉ាប់ឆ្វេងជីឡុងឧត្តមមកស្នាបន្តទៀតសេវាមកហើយហាហាចូលកញ្ញាំជីឡុងលើឲ្យជីឡុងជីឡុងបដូរចង្កេះណែចំខ្សែតែម្ដងឯងយើឈើឈើបាទឈើឈើទៅឈើឈើអត់អីទេបាទឈើឈើជួយរែកបេះដូងមេដាយលើវីដេអូផងទៅឲ្យចូលកញ្ញាំមេងឡាយលើកឲ្យមេងឡាយអូបបបឿបាទចូលទៅហើយរបស់ចូលទៅហើយសនុំផងដែរទៅឲ្យចូលថ្នាក់បាទទីណាលើកឲ្យមេងឡាយដៃវែងវែងពោះពោះនេះបាទស្រួលបោះស្រួលប្រើបច្ចេកទេសអត់បញ្ហាទេអត់បញ្ហាតែម្ដងបាទបន្ទុកគឺបាទ5មេងហួងមេងឡាយបាទ10ម៉ាត់ឆ្វេងទេវ៉ាមកចូលកញ្ញាំលើកឲ្យអីយ៉ាជីឡូបោះមកចូលយកបានពីទីណាលើកឲ្យទីណាបោះមកចូលវិញនេះបច្ច័យគេទេបច្ច័យគេទេស្រាលស្រាលនេះបន្ទូលឡើង6មេងហួង10ម៉ាប់ឆ្វេងបងឲ្យបានជាយាមលេងស្តង់ដារទាំងអស់គ្នាម៉ាប់ឆ្វេងចេញក្រៅបាត់ពីលេអូយមេងឡាយអរដីច្រើនមែនទេដើម្បីកែប្រែនៃការប៉ាសេការលេងឲ្យត្រូវស្តង់ដារទាំងអស់គ្នាប៉ាសេរៀបច្បាស់បាំងបើសេវាមកហាហាបើចូលថ្នាក់ជីឡុងលើកឲ្យម៉ាប់ឆ្វេងអាយ៉ាបើផ្លាច់បាទទីណាអាចនឹងឈ្នះចាញ់ក៏ឡើងដែរឲ្យតែឈ្នះគូក្រោយមកគូបាទប៉ុន្តែបើប្រគួតមកចាំមើលថាជុំគ្នាអត់មែនទៅលើកឲ្យម៉ាប់ឆ្វេងអូយចូលមកបាល់នេះសេវាពីបងម៉ាប់ឆ្វេងទៅហើយចូលថ្នាក់ដល់អាយ៉ាបាទអាយ៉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 ាស៊ីបាត់ទៀតហើយសេវីអិនសរម៉ោលសេវីអិនសរម៉ោលហូបបាត់ទៀតហើយសេវីអិនសរម៉ោលបាទបន្ទុក116រមិត116បាល់នេះសេវាពីបងម៉ាប់ឆ្វេងទៅទៀតហើយចូលថ្នាក់ដល់ស៊ីបាត់ទៀតអាយយយ៉ាងមិនចេះនឹងណារត់បើប្រលឹងស្ទឹងមិនជើយអមាយហើយបានរត់ណាណារត់ហើយមកផ្លែតបាពីរគ្រាប់ជាប់ជាប់គ្នាបាទបាទនិយាយទៅខាងនោះពិបាកជាងគេគឺចាប់សេវាតែម្ដងទៅហើយចូលថ្នាក់ណារត់អត់បញ្ហាលើកឲ្យបីឡាយតាក់រនាំងអូយតាក់តាក់សំណាញ់ក៏ធ្លាក់ចូលវិញអត់ទេបាទឥឡូវនេះសេវាមកតាក់សំណាញ់បាត់ឥឡូវនេះសេវាពីមកម៉ាប់ឆ្វេងទៅហើយអាយ៉ាចោះមកចូលថ្នាក់ណរិទ្ធលើកឲ្យបេងឡើយផុតហើយមិនផុតស្វេផុតបាក់ឈ្នះឈ្នះ1ឬមកក៏ឈ្នះ2ក្នុងការក្រុមនេះគឺឡើងហើយចូលថ្នាក់ជីឡុងអាយ៉ាម៉ាប់ឆ្វេងម៉ាប់ឆ្វេងបាញ់ឲ្យជីឡុងបោះមកចូលនេះអើយអត់ដល់ទេអត់ដល់ទេទេវ៉ាទៅឲ្យពីម៉ាប់ឆ្វេងចូលថ្នាក់ណរិទ្ធអីយ៉ាទីណាដកឲ្យ
មិនឡើយព្រះអង្គបានចូលថ្នាក់ឧត្តមបាទលើកឲ្យបាក់ធ្វើបាច់សងសៃច្រើនទេឲ្យទៅឡាវមកដល់ដល់ភ្លឹបហើយ13ទល់នឹង6ទៅមើល13 6បាទ13 6ទៅមើល13 6សេវាពីបងម៉ាប់ឆ្វេងអាយ៉ាបាទចេញខ្លួនមកអាយយោចាំខ្សែតែម្ដងស៊ីបាត់ទៅឲ្យបងមេងឡាយ7បាទ7ទល់នឹង13ឬមិន7 13ទេបាទពីមិនឡាយចូលទៅដល់ប្រមាណជួយលើកឲ្យម៉ាក់ជួយចូលទៅដល់អីអើយចេញក្រៅទេវិញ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 ឌីអូស្ពតម៉ាក់ជួយចូលទៅដល់បណ្ឌរិទ្ធលើកឲ្យមិនឡាយចូលទៅដល់ម៉ាក់ជួយយ៉ាងនៅដកឲ្យម៉ាក់ជួយមកជួយទៀតបងអាយ៉ាលេបាត់ទៅហើយពីបាត់ទៅហើយទេពិនទុក14 14សិនផាញ់ទៅហើយបាទ14ទល់នឹង7បងប្អូនណាបងប្អូនដែលបានចូលរួមក្នុងណាតាមបងប្អូនកុំភ្លេចជួយលេខអេកមេដូមេដាយទេបាទចុចមេដូមេដាយនៅលើវីដេអូមួយផងណាបងប្អូនសុំសុំលេខអេកមួយមកតាបាទទេវ៉ា2មេងឡាយតាក់បាត់ហើយមេងឡាយ2បងម៉ាប់ឆ្វេងម៉ាប់ឆ្វេងអាយ៉ាចោះមកប៉ាត់ពីលេអូយពីដៃម៉ាប់ឆ្វេងម៉ាប់ឆ្វេងលូតផងអីផងបងប្អូនឲ្យមកក្របនេះនេះមកចូលស៊ីហើយនេះបងប្អូនប្រិមត្តបាទអត់បាត់ដឹងថ្ងៃមែនទេ7 14ខុសគ្នាពាក់កដាលសេវ៉ា2មេងឡាយមេងឡាយអូយអត់ចូលទេបាទលេសេវ៉ា2បងម៉ាប់ឆ្វេងទៅហើយអូយចូលថ្នាក់ណាស់មេងឡាយដកកែបញ្ចូលវិញចូលបានពីម៉ាប់ឆ្វេងលើកឲ្យម៉ាប់ឆ្វេងជ័យជំនះបានទៅខាងម៉ាប់ឆ្វេងចៅជ័យលងឲ្យនៅដំឯណាក្រុមតារាងបាល់ទះ DO Sport ដោយពិន្ទុ15ទល់នឹង7អរគុណច្រើនមកប្រិមត្តទាំងអស់គ្នាសម្រាប់ការទស្សនាយើងនៅមានគូក្រោយគូបន្តទៀតកុំភ្លេចណារងចាំទស្សនាទាំងអស់គ្នាឲ្យបានច្រើនកកអរគុណរបស់អរគុណច្រើនទាំងអស់គ្នាសម្រាប់ការទស្សនាណាអូយបាទល្អល្អរបស់ល្អល្អបាទការប្រគួតនេះល្អល្អមែនតែល្អល្អមែន